កម្មវិធី World Highlight សូមស្វាគមន៍ព័ត៌មានសំខាន់ៗប្រចាំថ្ងៃនៅថ្ងៃនេះរួមមានអញ្ញាធិមូលដ្ឋានថៃបានណែនាំឲ្យប្រជាពលរដ្ឋរបស់ខ្លួនជាពិសេសស្ត្រីឲ្យជៀសវាងការស្លៀកពាក់សិចស៊ីដើម្បីកុំឲ្យមានករណីបៀតបៀនផ្លូវភេទកើតឡើងអំឡុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីថៃនាពេលខាងមុខលោកសាធិពង្សឈុនឆារ៉ឿនប្រធាននាយកដ្ឋានកិច្ចការមូលដ្ឋានបានថ្លែងថាអញ្ញាធិតាមមូលដ្ឋាននឹងរៀបចំតំបន់គ្មានចិត្តអកលនិងបាក់យុទ្ធនាការដើម្បីឲ្យទេសចរជាពិសេសស្រីស្រីស្លៀកពាក់ឲ្យបានត្រឹមត្រូវបើមិនដូច្នោះទេពួកគេអាចក្លាយជាជនរងគ្រោះពីការបៀតបៀនផ្លូវភេទការរៀបចំយុទ្ធនាការនេះគឺដោយសារកាលពីឆ្នាំកន្លងទៅមានស្ត្រីជាង30នាក់បានទទួលរងការបៀតបៀនផ្លូវភេទអំឡុងពេលអបអរពិធីបុណ្យចូលឆ្នាំថ្មីនៅប្រទេសថៃសូមបញ្ជាក់ថាប្រជាជនថៃនឹងឈប់សម្រាកចំនួន5ថ្ងៃក្នុងពិធីឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិថៃគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមេសារដ្ឋបាលដូណាល់ត្រាំគ្រោងប្រកាសដាក់ទណ្ឌកម្មលើប្រទេសចិននៅថ្ងៃទី22ខែមីនាឆ្នាំ2018នេះគម្រោងដាក់ទណ្ឌកម្មនេះគឺក្រោយរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនរកឃើញថាក្រុងប៉េកាំងបានជំរុញឲ្យមានការលួចកម្មសិទ្ធិបញ្ញាពីក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកសេតវិមានអាមេរិកបានប្រកាសថាវិធានការនេះគឺក្រោយពេលដែលមានជំនួបពិភាក្សាអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែគ្មានការកែប្រែពីសំណាក់ប្រទេសចិននោះទេចំណែកវិធានការថ្មីគឺអាចនឹងមានការដំឡើងពន្ធនិងចំណាត់ការមួយចំនួនទៀតជាងនេះទៅទៀតអាមេរិកនឹងប្តឹងប្រទេសចិនទៅកាន់អង្គការពាណិជ្ជកម្មពិភពលោកផងដែរតំណាងរាស្ត្រមកពីគណៈបកប្រឆាំងនៅប្រទេសកូសូវូកាលពីថ្ងៃពុធទី21ខែមីនាឆ្នាំ2018បានព្យាយាមរារាំងការចុះកិច្ចព្រមព្រៀងខណ្ឌចែកព្រំដែនជាមួយប្រទេសម៉ុងតេណេក្រូដើម្បីបង្ហាញពីគោលជំហរនៃការប្រឆាំងរបស់ខ្លួនគណៈបកលេវីជាវេតវេនដូសជេបានគប់គ្រាប់បែបផ្សេងនៅក្នុងរដ្ឋសភាគណៈបកប្រឆាំងបានអះអាងថាកិច្ចព្រមព្រៀងខាងលើធ្វើឲ្យប្រទេសកូសូវូបាត់បង់ដីប្រហែល50គីឡូម៉ែត្រក្រឡាទៅឲ្យប្រទេសម៉ុងតេណេក្រូចំណែកគណៈបកកាន់អំណាចវិញលើកឡើងថាកិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យប្រជាពលរដ្ឋកូសូវូធ្វើដំណើរចូលទៅកាន់ប្រទេសដែលជាសមាជិកសហភាពអឺរ៉ុបបានដោយមិនចាំបាច់ត្រូវការទិដ្ឋាការសូមបញ្ជាក់ថាគណៈបកប្រឆាំងដដែលធ្លាប់ប្រើប្រាស់យុទ្ធសាស្ត្រគប់គ្រាប់បាច់ផ្សាយនេះម្ដងរួចមកហើយដើម្បីរៀបរៀងមិនឲ្យមានការបោះឆ្នោតមួយកូសូវូដែលទទួលបានឯករាជ្យកាលពីឆ្នាំ2008ជាប្រទេសមួយដែលកំពុងព្យាយាមចូលជាសមាជិករបស់សហភាពអឺរ៉ុបអរគុណក្រឡំលោកសបាយ